រឿងកុទ្ទលមាណពចំណេះវិជ្ជាពិតប្រាកដជាឃ្លាំងនៃសេរីក្នុងលោកក្នុងការកន្លងទៅហើយមានព្រះមហាក្សត្រមួយព្រះអង្គព្រះនាមព្រហ្មទត្តសោយរាជសម្បត្តិក្នុងក្រុងពារាណសីកាលនោះព្រះបរមគ្រូទ្រង់សោយព្រះជាតិក្នុងត្រកូលអ្នករបាំមានព្រះនាមថាកុទ្ទលមាណពព្រះអង្គខំសិក្សាសិលសាស្ត្ររបស់អ្នករបាំបានចេះស្ទាត់ពិតប្រាកដកត្តាសាស្ត្ររបស់ព្រះអង្គក៏ល្បីទូទៅពេញសកលលោកបើអញ្ចឹងព្រះសម្មាសម្ពុទ្ធជាព្រះបរមពោធិសត្វមានព្រះនាមថាកុទ្ទលមាណពអញ្ចឹងគាត់ចេះវិជ្ជាម្យ៉ាងគឺជាអ្នកដែលចេះរបាំបាទព្រះបាទព្រហ្មទត្តបានជ្រាបដំណឹងថាកុទ្ទលមាណពចេះដឹងនៅចម្រៀងដូតន្ត្រីល្បីល្បាញដូច្នោះហើយក៏ហៅមកឲ្យដេញពិនថ្វាយឯពិនរបស់កុទ្ទលមាណពនោះមានខ្សែ7បើដេញទៅកាលណាសំលេងពិននឹងចម្រៀងវិញចូលគ្នាតែមួយពិរោះក្រៃពេកណាស់ហាក់ដូចជាតន្ត្រីទិព្វព្រះបាទព្រហ្មទត្តទ្រង់ព្រះសន្តាប់ហើយមានព្រះហឫទ័យត្រេកអរណាស់បានតាំងកុទ្ទលមាណពនោះឲ្យជាអាចារ្យធំបំផុតក្នុងក្រុងពារាណសីឲ្យឈ្មោះថាកុទ្ទលអាចារ្យទ្រង់ព្រះរាជទានរង្វាន់បៀវត្តឲ្យជានិច្ចដល់ខែដរាប់ដល់អស់ជីវិតដូច្នេះព្រះរាជាតែងតាំងគាត់គឺជាអាចារ្យធំនៅក្នុងក្រុងពារាណសីបានឲ្យប្រាក់ខែអីចឹងទៅរហូតដល់គាត់អស់អាយុកុទ្ទលអាចារ្យការបើបានប្រាក់រង្វាន់បៀវត្តនោះហើយក៏យកទៅទំនប់បំរុងចិញ្ចឹមមាតាបិតារបស់ខ្លួនដោយគោរពក្នុងការជាខាងក្រោយមកមានបុរសម្នាក់ឈ្មោះថាមុលិសៈនៅក្នុងនគរឧច្ចនីបានលើដំណឹងថាកុទ្ទលអាចារ្យនេះចេះសិលសាស្ត្រខាងរបាំដូតន្ត្រីយ៉ាងឯកដូច្នោះហើយក៏ចូលទៅសុំរៀនបានចឹងមានបុរសម្នាក់សុំទៅរៀនសូត្រណាឯកុទ្ទលអាចារ្យបានឃើញលក្ខណៈរបស់មុសិលមាណពនោះក៏ដឹងច្បាស់ថាមាណពនេះជាមនុស្សមិនល្អអញមិនគួរបង្រៀនឡើយទើបប្រាប់ទៅមុសិលមាណពថាខ្ញុំគ្មានឱកាសបង្រៀនអ្នកទេអ្នកចូលទៅរកអាចារ្យដតីរៀនទៅចុះពេលនោះមុសិលមាណពមិនព្រមទៅណាសោះឡើយនៅក្រាញបំរើមេត្តាបិតារបស់កុទ្ទលអាចារ្យបាននិយាយអង្វរឲ្យមេត្តាបិតានោះសុំជួយឲ្យបានរៀនបាទដូច្នេះគាត់ទៅសុំលោកអាចារ្យឲ្យបរៀនឲ្យគាត់អត់បរៀនទេដឹងថាមនុស្សហ្នឹងអត់ល្អដូច្នេះបុរសហ្នឹងក៏មានគំនិតទៅបំរើមេត្តាបិតារបស់លោកគ្រូអាចារ្យអញ្ចឹងណាហើយឲ្យមេត្តាបិតាហ្នឹងជួយនិយាយថាធ្វើម៉េចឲ្យខ្លួនហ្នឹងបានរៀនកាលបើមេត្តាបិតារបស់ខ្លួននិយាយសុំឲ្យមូសិលៈមាណពហ្នឹងបានរៀនគាត់ក៏យល់ព្រមបាទអញ្ចឹងគាត់ព្រមដោយសារតែមេត្តាបិតាហ្នឹងជួយវអញ្ចឹងធ្វើម៉េចឲ្យមូសិលៈមាណពហ្នឹងបានរៀនឯមូសិលៈមាណពជាមនុស្សមានបញ្ញាអាចរៀនសូត្រនៅសិលសាស្ត្រនោះចេះស្ទាត់ជំនាញដូចជាអាចារ្យរបស់ខ្លួនថ្ងៃមួយមុសិលមាណពគិតថាក្នុងលោកទាំងមូលមានតែព្រះបាទព្រហ្មទត្តដែលសោយរាជសម្បត្តិក្នុងក្រុងពារាណសីនេះជាមហារាជាធិរាជធំចម្បងជាងស្ដេចទាំងពួងគួរតែអញទៅសម្ដែងសិលសាស្ត្រថ្វាយដល់ស្ដេចដើម្បីឲ្យមានគេឈ្មោះល្បីទូទៅក្នុងលោកដូចជាអាចារ្យរបស់អញលុះគិតដូច្នោះហើយក៏និយាយអង្វរសុំឲ្យកុទ្ទលអាចារ្យជូនទៅនៅបំរើព្រះបាទព្រហ្មទត្តដើម្បីចិញ្ចឹមជីវិតតទៅ
បាទអញ្ចឹងគាត់រៀនសូត្រចេះគ្រប់វិធីអស់ហើយអញ្ចឹងគាត់ពឹងមកបែរទៀតទៅព្រះរាជវាំងដើម្បីទៅបំរើប្របាទព្រហ្មទត្តណាដើម្បីបានប្រថវិកាចិញ្ចឹមជីវិតហើយណាមួយទៀតចង់ល្បីល្បាញពីព្រោះថាមានតែព្រះបាទព្រហ្មទត្តទេគឺជាស្ដេចដែលល្បីជាងគេបំផុតក្នុងលោកអញ្ចឹងគាត់ត្រូវការទៅជួបព្រះរាជាអញ្ចឹងណាអញ្ចឹងសុំលោកគ្រូអាចារ្យឯគុតិលៈអាចារ្យជាអ្នកដែលមានសេចក្តីសង្គ្រោះបានលើដូច្នោះហើយក៏នាំមុសិលៈមាណពទៅថ្វាយព្រះបាទព្រហ្មទត្តហើយក្រាបទូលថាបពុតព្រះសម្មាទិទេពសូមព្រះករុណាជាម្ចាស់ជីវិតលើត្បូងសូមជួយសង្គ្រោះដល់មុសិលៈមាណពនេះឲ្យផងទៀនព្រោះជាកូនសិស្សរបស់ទូលបង្គំមួយទៀតមាណពនេះចេះដេញពិនវិសេសណាស់បាទអញ្ចឹងលោកគ្រូអាចារ្យបានប្រាប់អញ្ចឹងណាថាគាត់នឹងគាត់រៀនពីគាត់ជាកូនសិស្សរបស់គាត់ហើយចេះដេញពិនយ៉ាងស្ទាត់ជំនាញព្រះបាទព្រហ្មទត្តទ្រង់ព្រះសណ្ដាប់ដូច្នោះហើយទ្រង់ប្រើមុសិលៈមាណពនោះឲ្យដេញពិនថ្វាយទ្រង់សពព្រះរាជហឫទ័យនឹងសំលេងពិននោះក៏ទទួលឲ្យនៅបាទអញ្ចឹងព្រះរាជាទទួលស្គាល់ឲ្យនៅបម្រើព្រះអង្គណាក្នុងការជីខាងក្រោយមកមុសិលៈមាណពបានចូលទៅសុំលាព្រះបាទព្រហ្មទត្តទៅកាន់ជាតិភូមិរបស់ខ្លួនព្រះបាទព្រហ្មទត្តទ្រង់ខត់ថាអ្នកកុំទៅណាចាំអញឲ្យយសៈនិងបៀវត្តពកណ្ដាលបន្តអំពីអាចារ្យរបស់អ្នកឯមុសិលៈមាណពជាមនុស្សអកតញ្ញូលុះទៅក្នុងអំណាចនៃសេចក្តីលោកបានលើដូច្នោះហើយក៏ទូលតបទៅវិញថាគុតតិលៈអាចារ្យគាត់ចេះស្មើនឹងទូលព្រះបង្គំដែរបើព្រះមហារាជាពុំជឿហៅគាត់ឲ្យមកដេញពិនប្រឡងមើលបាទអញ្ចឹងគាត់ច្នៃនឹងលោកគ្រូរបស់គាត់ណាហើយគាត់ចេះប៉ុណ្ណឹងដែរប្រហែលលោកគ្រូដែរមិនដឹកក៏ឲ្យពាក់កណ្ដាលអញ្ចឹងក៏មានសេចក្តីលោភលន់អញ្ចឹងច្នៃអីហើយបានប្រាប់ឲ្យព្រះរាជានឹងឲ្យធ្វើការដេញពិនប្រឡងគ្នាអញ្ចឹងណាព្រោះអីថាបើចេះដូចគ្នាម្ដេចក៏ឲ្យប្រាក់ខែនឹងប្រាក់បៀវត្តនឹងពាក្យកដាលម្នាក់អញ្ចឹងវាខុសគ្នាឆ្ងាយព្រះរាជាក៏បានត្រាស់ថាអើបើដូច្នោះចាំអញឲ្យដំណឹងទៅគុតតិលៈអាចារ្យកំណត់7ថ្ងៃទៀតឲ្យមកដេញប្រឡងនៅមុខព្រះរាជវាំងបើដូច្នោះការប្រឡងគ្នាកើតឡើងហើយនៅមុខព្រះបរមរាជវាំង7ថ្ងៃទៀតនឹងធ្វើការប្រឡងដេញពិននឹងគ្នារវាងកូនសិស្សហើយនឹងអាចារ្យដំណឹងប្រឡងពិននោះក៏ល្បីទូទៅពេញសកលលោកឯគុតតិលៈអាចារ្យកាលបើទទួលព្រះរាជសារហើយក៏កើតសេចក្តីសង្វេគក្នុងចិត្តបានគិតថាមុសិលៈមាណពនេះជាមនុស្សនៅក្មេងកំពុងមានកម្លាំងច្រើនហើយបើអញទៅដេញពិនភ្នាល់នឹងវាមុខតែចាញ់វាមិនខានទេព្រោះចំណេះទាំងប៉ុន្មានបានបង្រៀនវាឥតមានសេះសល់លាកលៀមអ្វីឡើយអញពុំគួរទៅភ្នាល់នឹងវាសោះឡើយណាយចោះអញស៊ូស្លាប់ទៅកើតទៀតល្អជាងកុំទៅឲ្យឃើញមុខអកតញ្ញូគិតដូច្នោះហើយក៏ដើរទៅចងកក្នុងព្រៃរៀបនឹងចងកបាននឹកឃើញដល់មាតាបិតាចាស់ជរាក៏ត្រឡប់មកវិញពេលមកដល់ផ្ទះហើយនឹកឃើញសពគ្រប់ក៏ទៅចងកទៀតក្រន់តែទៅមកយ៉ាងហ្នឹងអស់6ថ្ងៃបាទអញ្ចឹងការចងករបស់គាត់ហ្នឹង6ថ្ងៃណាទៅមកដោយសារតែនឹកឃើញម្ដាយឪពុកដែលជាជនចាស់ជរាដោយសេចក្តីអាឡោះអាឡ័យចំពោះមាតាបិតាដល់ថ្ងៃជាគម្រប់7ក៏ទៅចងកម្ដងទៀតដោយអំណាចកតញ្ញូចិត្តក៏ក្តៅក្រហាយដល់ពិភពសកទេវរាជ
ហើយសកទេវរាជបានជាថាអោគុតតិលអាចារ្យនេះមានទុកធ្ងន់ណាស់ណាតាណោថ្ងៃនេះត្រូវទៅដេញពិនផ្នល់នឹងមុសលមាណពយ៉ាងទៀតគាត់ត្រូវជាអាចារ្យរបស់អញក្នុងជាតិមុនអញគួរតែទៅជួយគាត់ខានពំបានក៏ហោះចុះមកបង្ហាញខ្លួនដល់គុតតិលអាចារ្យហើយសួរថាលោកអាចារ្យមានទុកដោយម្ដេចចាំខ្ញុំជួយគុតតិលអាចារ្យដំណើររឿងរ៉ាវប្រាប់សពគ្រប់ហើយសកទេវរាជបានជ្រាបហើយក៏បាននិយាយថាសូមលោកអាចារ្យទៅដេញពិនផ្នល់នឹងមុសិលមាណពចុះឥឡូវជិតដល់ពេលហើយលោកអាចារ្យកុំព្រួយឲ្យសោះខ្ញុំនេះជាព្រះអិនត្រូវជាកូនសិស្សរបស់លោកអាចារ្យក្នុងជាតិមុនអ្នកដែលមានកូនសិស្សប្រហែលនឹងខ្ញុំនេះហើយកុំព្រួយសោះឡើយទៀងតែឈ្នះពុំខានឯគុតតលអាចារ្យកាលបើដល់ពេលហើយក៏ស្លៀកពាក់សំពត់សអាវសល្អស្អាតលីពិនមានខ្សែ7ចូលទៅកាន់ទីប្រជុំថ្វាយបង្គំព្រះបាទព្រហ្មទត្តហើយឡើងទៅលើតាំងខ្ពស់ជាមួយនឹងមុសិលមាណពក្នុងពេលនោះមនុស្សទាំងឡាយជាច្រើនលានអ្នកបានមកប្រជុំគ្នានៅមុខព្រះបរមរាជវាំងដើម្បីមើលពិធីដេញពិនគុតតិលអាចារ្យមុននឹងលើកពិនឡើងដេញបានអើតមើលទៅអាកាសឃើញព្រះអិនកាន់ពិនមាសមានពួរដូចភ្នៅទុំស្ថិតនៅពីលើក៏នឹកសង្ឃឹមថាជ័យជំនះនឹងមានដល់អញពុំខានឯមនុស្សទាំងឡាយមើលព្រះអិននោះមិនឃើញឡើយគុតតិលអាចារ្យនឹងមុសលមាណពចាប់ដេញពិនមួយបត់ដំបងស្មើគ្នាដល់បត់ទី2ព្រះអិនឲ្យសញ្ញាដល់គុតតិលាអាចារ្យឲ្យបណ្ដាច់ខ្សែពិនរបស់ខ្លួនមួយចេញសំលេងពិនរបស់គុតតិលាអាចារ្យក៏កាន់តែពិរោះឡើងពិរោះឡើងព្រះអិនចេះតែឲ្យបណ្ដាច់ខ្សែម្ដងមួយម្ដងមួយដរាបដល់អស់នៅសល់តែខ្សែមួយអញ្ចឹង7ខ្សែផ្ដាច់អស់ណានៅសល់តែខ្សែមួយអញ្ចឹងនៅតែលេងភ្លេងនឹងបានពិរោះដដែលសំលេងពិនក៏រឹងរិតតែពិរោះឡើងជាអស្ចារ្យឮសូរក្រលួចទៅឯដងអាកាសគ្របសង្កត់សំលេងពិនរបស់មុសិលមាណពដោយអំណាចរិទ្ធរបស់ព្រះអិនចំណែកឯមុសិលមាណពកាលបើបានឃើញគុតតិលអាចារ្យបណ្ដាច់ខ្សែពិននៅសល់តែខ្សែមួយហើយមានសំលេងពិរោះដូច្នោះក៏បណ្ដាច់តាមបាទឃើញលោកគ្រូបណ្ដាច់ខ្សែចឹងគាត់បណ្ដាច់តាមអញ្ចឹងណាបណ្ដាច់ខ្សែមួយអន់បន្តិចពីអន់បន្តិចដរាបដល់នៅសល់តែមួយខ្សែក៏លែងឮជាបែបបត់អ្វីសោះឡើយពួកមហាជនទាំងឡាយក៏ស្រែកហោឲ្យពោសពសាធុការដល់គុតតិលអាចារ្យមានសំលេងគឹកគងហាក់ដូចជាត្រុតផែនដីពេលនោះព្រះបាទព្រហ្មទត្តបានប្រើរាជអាមាត្រឲ្យយកក្រវាក់តកកមុសិលមាណពអូសបញ្ចេញទៅខាងក្រៅទីប្រជុំពួកមហាជនទាំងឡាយក៏ទាត់ធាក់វាយមុសិលមាណពដរាបដល់ស្លាប់ក្នុងពេលនោះទៅឯគុតតិលអាចារ្យក៏បាននៅរង្វាន់ក្នុងពេលនោះជាច្រើនកាលបើព្រះបាទព្រហ្មទត្តបានបូជារង្វាន់ដល់គុតតិលអាចារ្យហើយសកទេវរាជក៏ត្រឡប់ទៅស្ថានទេវលោកវិញបាទដូច្នេះការប្រឡងពិននឹងបានបញ្ចប់មកវិញណាឥឡូវសកទេវរាជត្រឡប់ទៅឋានទេវតាវិញហើយពពួកទេវតាទាំងឡាយនឹងបានសួរថាសកទេវរាជបានទៅណាមិញហ្នឹងសកទេវរាជក៏បានប្រាប់ថាទៅមើលលោកអាចារ្យរបស់ខ្ញុំដេញពិនផ្នល់នឹងមុសលមាណពឯក្រុងបរិញ្ញាសីឯណោះពួកទេវតាទាំងឡាយបានដឹងថាព្រះរាជារបស់ខ្លួន
មានគ្រូអាចារ្យចេះដេញពិនដូច្នោះចង់ស្ដាប់ណាស់ទើបនាំគ្នាអង្វរសកទេវរាជសុំឲ្យអញ្ជើញគុតលៈអាចារ្យទៅដេញពិនឲ្យស្ដាប់ព្រះឥន្ទក៏ប្រើមេតលិទេវបុត្រឲ្យយកវិជ្ជវណ្ណរតចុះមកអញ្ជើញគុតលៈអាចារ្យទៅស្ថានត្រៃត្រឹងទៅដល់ពួកទេវធីតាទេវបុត្រទាំងឡាយក៏នាំគ្នាមកចោមរោមជុំចិត្តអញ្ជើញហើយអញ្ជើញឲ្យដេញពិនស្ដាប់បាទដូច្នេះលោកអាចារ្យក៏បានទៅកាន់ស្ថានទេវលោកណាដោយអំណាចរបស់ព្រះអិនបាទដើម្បីទៅលេងពិនឲ្យពពួកទេវតាទាំងឡាយស្ដាប់គុតលៈអាចារ្យនិយាយថាខ្ញុំតាំងពីចេះពិនមកពុំដែលដេញអត់ស៊ីឈ្នួលទេព្រោះខ្ញុំតែងចិញ្ចឹមជីវិតដោយសារតែថ្លៃឈ្នួលដេញពិនប៉ុណ្ណោះព្រះអិនបានលើកហើយសួរថាលោកអាចារ្យត្រូវការរបស់អ្វីខ្ញុំបូជាអញ្ចឹងលោកអាចារ្យប្រាប់ថាខ្ញុំលេងពិនមែនលេងដែលដេញដោយអត់គិតលុយទេត្រូវតែមានថ្លៃឈ្នួលអញ្ចឹងព្រះអិនសួរថានេះឯងចង់បានអីខ្ញុំបូជាឲ្យគុតលៈអាចារ្យក៏ឆ្លើយថាខ្ញុំមិនត្រូវការដោយទ្រព្យសម្បត្តិទេខ្ញុំសូមឲ្យទេវបុត្រទេវធីតាទាំងនេះប្រាពបកម្មរបស់ខ្លួនដល់ខ្ញុំសិនចាំខ្ញុំដេញពិនឲ្យស្ដាប់ជាខាងក្រោយអញ្ចឹងមាសប្រាក់គាត់មានហើយចង់ដឹងថាតើទេវធីតានោះក៏ធ្វើបុណ្យអីបបកម្មអីបានជាមកកើតនៅស្ថានទេវតាហ្នឹងពេលនោះទេវបុត្រទេវធីតាទាំងឡាយក៏ថ្លែងបបកម្មរបស់ខ្លួនប្រាប់ដល់គុតលៈអាចារ្យគ្រប់គ្នាទើបគុតលៈអាចារ្យដេញពិនឲ្យស្ដាប់លុះជាប់ហើយមេតលិទេវបុត្រក៏ជូនគុតលៈអាចារ្យមកកាន់មនុស្សលោកវិញ